អើយមនុស្សអ្នកស្លាប់នឹងមួយថ្ងៃមួយថ្ងៃនឹងហើយដឹងប្រហែលអ្នកទេញោមអើយសពនឹងតែក្នុងទីនេះញោមអឺជូជូកុំជូកុំឯងនឹងក៏បានធ្វើមរណកាលកន្លងទៅបានពីរបីថ្ងៃក្នុងថ្ងៃនេះយើងថ្ងៃស្អែកក៏គាត់បានហែទៅកញ្ចក់នៅក្នុងខាងរកាកោងញាតិញោមយើងញាតិញោមដែលនៅភូមិថងរបងជាមួយនឹងក៏សូមអញ្ជើញនឹងហែគាត់ទៅក្នុងថ្ងៃទីកញ្ចក់ផងញាតិញោមដូចជាញាតិញោមដឹងស្រាប់ហើយពិធីដែលក្នុងព្រះពុទ្ធសាសនាយើងជាពិសេសក្នុងអឺអ្នកដែលកាន់ពុទ្ធសាសនានឹងមានពិធីកម្មច្រើនច្រើនប្រភេទផ្សេងផ្សេងគ្នាញាតិញោមដូចជាអ្នកខ្លះអ្នកខ្លះខ្លះអឺគាត់យកទៅបូជាអ្នកខ្លះទៅគាត់យកទៅបញ្ចោលឬហៅថាកប់ជាងញាតិញោមហើយពិធីខ្លះទៀតគេយកទៅចោលក្នុងព្រៃស្មោសានព្រៃស្មោស្មោសាននោះគេចាត់ធ្វើចោលនៅប្រទេសឥណ្ឌានៅប្រទេសដែលគេអឺនិយមសាសនាអីពិសេសទៀតញោមសាសនាអ៊ីស្លាមឬសាសនាគ្រិស្តឬក៏សាសនាហិណ្ឌូវិញហ្នឹងគេយកទៅចោលក្នុងព្រៃស្មោសាននេះញាតិញោមហើយមួយទៀតគេយកទៅបោះចោលក្នុងស្ទឹងគង្គាណាញោមស្ទឹងគង្គាក៏នៅប្រទេសឥណ្ឌាដែរញោមប្រទេសឥណ្ឌាជាប្រទេសមួយដែលប្រជាជនសម័យនេះសប្តាហ៍ថ្ងៃនេះប្រជាជនឥណ្ឌានឹងច្រើនជាងគេលើពិភពលោកទៀតទៀតញោមយើង17លាននាក់ហ្នឹងយើងក៏លេខដល់ណាក៏ឃើញមនុស្សស្លាប់ឃើញគ្រោះថ្នាក់ចរាចរណ៍ដែរញាតិញោមចុះក៏ប្រទេសឥណ្ឌាដល់1400 500លាននាក់ហ្នឹងមួយថ្ងៃមួយថ្ងៃដឹងយកសាកសពយកទៅណាអស់ទេញាតិញោមនិយាយពីសាកសពនោះហើយបើញាតិញោមណាឲ្យបានអញ្ជើញទៅប្រទេសឥណ្ឌាគឺក៏ញាតិញោមបាយ YouTube ក៏ឃើញដែរប្រទេសឥណ្ឌាសាកសពហ្នឹងដុត2000ឆ្នាំជាងនេះយកញាតិញោមភ្លើងនៅឆែករហូតមានដែលរលត់ទេនៅប្រទេសឥណ្ឌានៅប្រជាជនវាច្រើនពេកចឹងចឹងញាតិញោមមើលអឺគេហៅថាសត្វដែលសត្វដែលជួបភ័យតែមិនគួរភ័យដែលបុព្វបុរសរបស់យើងលោកលោកចែកលោកចែកមកលោកយកជាសត្វ៤ប្រភេទដែលដែលលើលោកយកមកធ្វើជាកតេញាតិញោមអានេះហៅកតេលោកដែលឲ្យយើងពិចារណាថាមិនភ័យទេប៉ុន្តែវាធ្វើដូចយើងខ្លួនវាភ័យយើងមួយសត្វទន្លេទេលោកសត្វទន្លេវានៅក្នុងដីទេហើយដីវាស៊ីដីទេតែយើងមើលទៅដីវាសម្បូរបែបហូរហៀនតែយើងមើលទន្លេខ្លះទៅដូចវាមិនធំធំអីទេវាធម្មជាតិរបស់វាស៊ីមួយមុំមួយមុំមកឆ្អែតរបស់វាគេថាវាវាខ្លាចថាស៊ីច្រើនទៅវាខ្លាចដីអស់ហ្នឹងគេថាភ័យក្នុងរបស់មិនគួរភ័យតែយើងមើលទៅវាថាវាថាវាភ័យទេហើយដល់មួយទៀតសត្វទន្លេវិចញាតិញោមធ្លាប់ដឹងហើយសត្វទន្លេវិចសត្វទន្លេទន្លេវិចបើញាតិញោមឃើញបាននៅស្រុកស្រែបានដឹងនៅស្រុកស្រែយើងយើងទៅស្រែទៅឃើញវាដេកបាសដៃបាសជើងវាវាបាសជើងឡើងលើវាខ្លាចមេឃប្រឡំលើធ្លាក់លើអញ្ចឹងជាងវាគេថាភ័យក្នុងរបស់មិនភ័យអញ្ចឹងមិនមេឃណាដែលធ្លាក់វាតែដល់ពេលវាដេកវាផ្ងាពោះឡើងវាផ្ងាជើងដាក់ជើងឡើងនេះនៅហើយមួយមួយទៀតភ័យក្នុងរបស់មិនភ័យដែរមិនគួរភ័យដែរអឺសត្វគ្រានោះញាតិញោមសត្វគ្រាតាមកតិលោកនឹងអឺបុរាណបុរាណអាចារ្យលោកយកកតិលោកថាពេលដែលវាដេកហ្នឹងវាយកជើងមួយហ្នឹងវាដាក់វាវាអង្គុយឡើងលើវាអង្គុយឡើងវាអង្គុយឡើងលើពេលណាដែលវារយចុករយជាងទៅវាដាក់ជើងមួយវាផ្លាស់យកផ្លាស់ជើងមួយទៀតចឹងដល់គេបញ្ជាក់គេថាសត្វហ្នឹងវាខ្លាចវាខ្លាចដល់វាចន់ជើងពីរទៅវាខ្លាចបាក់ដីណាវាខ្លាចបាក់ដីអាមួយខ្លាចមេក្រឡុំលើ អាមួយនោះเราក៏ខ្លាចអស់ដីអាមួយនោះខ្លាចខ្លាចដីខ្លាចខ្លាចបាក់ដីដល់កតិមួយទៀតភ័យក្នុងហើយនឹងសម័យនេះនឹងសាសនានោះនឹងគេនៅប្រើអត់ទៀតញោមហៅថាសាសនាហិណ្ឌូវិញញោមគេឲ្យទេកូនគេក្រមុំឬក៏កំឡោះអាយុ16ឆ្នាំនឹងគេមានការចាប់ផ្ដើមភ័យហើយគេភ័យដោយសារតែវងត្រកូលគេមិនបានជួបគ្នាព្រាមហ្នឹងហៅថាព្រាមហ្នឹងទីទៅគេភ័យភ័យលើកូនស្រីមិនបានជួបកូនប្រុសកូនប្រុសមិនបានជួបកូនស្រីនឹងគេហៅថាភ័យដែលដែលមិនគួរភ័យញាតិញោមសម័យអានឹងជាកតិលោកទេញាតិញោមចុះដល់ដល់ពេលកតិថវិញកតិថអឺជាតិចរិយាជាធិមរណៈទាំងអង្គអង្គខ្ញុំបកាណាអាត្មាភាពទាំងលោកអាចារ្យទាំងញាតិញោមទាំងអស់ដែលបានអញ្ជើញមកចូលរួមក្នុងទីនេះសុទ្ធតែបានជួបដូចដូចគ្នាហៅថាស្មើស្មើគ្នាគឺជាតិមានហើយដូចគ្នានេះនៅជាតិដែលពេលយើងកើតមកគ្នាញាតិញោមមានមានសង្កេតមានសង្ភីឃើញទេញាតិញោមពេលទុកទោះបីជាទារកនោះប្រុសក៏ដោយស្រីក៏ដោយពេលដែលកើតអំពីបតីមេដាមកតែងតែស្បែកក្រហោយំណាញាតិញោមក៏ក្រហោយំក៏ក្រហោយំនេះតែដល់ពេលស្គាវៈមួយហ្នឹងអឺស្គាវៈមួយនេះក៏មិនបានក៏មិនបានធ្វើទេគឺស្គាវៈសើចតែក៏ក្រហោយំក្រហោយំហ្នឹងប្រហែលជាញាតិញោមដឹងហើយយំគេថាយំហ្នឹងញាតិញោមយំហ្នឹងមនុស្សម្នាក់ម្នាក់ហ្នឹងសុទ្ធតែទទួលនៅសេចក្តីសោកដូចដូចគ្នាគ្មាននរណាគេផុតទេពាក្យថាយំនេះមានពាក្យថាយំនេះខុសពីពាក្យថាសើចញាតិញោមចាំមួយទៀតចរិយាចរិយាដូចគ្នាអង្គខ្ញុំបកាលណាហ្នឹងស្បែកគ្រួញសក់សកោក្មេងជ្រុះអស់ហើយញាតិញោមមាននៅទេដល់ថ្ងៃណាទេញាតិញោមហើយញាតិញោមដែលយើងមកក្នុងទីនេះអប់រំនឹងក៏មិនខុសមិនខុសអីពីអង្គខ្ញុំបកាលណាដែរថាមានមុនមានក្រោយដូចគ្នាចរិយាសេចក្តីចាស់ក្រំគ្រាក៏จะហេតុនាំមកនៅសេចក្តីទុក្ខដូចដូចគ្នាញាតិញោមតែមួយទៀតជាតិយោជាតិឲ្យញោមញាតិញោមជាតិនឹងបើជំនឿសម័យព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅជាធរមាននៅនឹងមានពេទ្យគាត់ឈ្មោះកមារផាច់រផាត់នោះញាតិញោមគាត់ប្រកាយខាងឆ្នាំនោះញាតិញោមគាត់អីឆ្នាំនោះវាគ្មានឆ្នាំអាឆ្នាំយើងលេបឆ្នាំអីនេះលោកទេលោកគ្រូអឺគាត់ច្រើនតែដើររោគអឺឆ្នាំតែគាត់បានតែដើរមកជំនាញពីជំនាញគាត់ឃើញឆ្នាំហើយមកជំនាញពីជំនាញគាត់ឃើញឆ្នាំហើយឲ្យទេប្រជាជនប្រសងណាពៀតឈឺអីហ្នឹងគាត់ព្យាបាលហើយដល់ពេលហ្នឹងតែដល់ពេលសម័យនេះគឺមានពេលគ្រប់ទីកន្លែងអស់ញាតិញោមភាទីនេះសម្រាប់ឲ្យយើងទៅរកពេទ្យញាតិញោមទៅរកគ្រូពេទ្យរកមន្ទីរពេទ្យអីដើម្បីព្យាបាលយើងយើងញាតិញោមហើយកិច្ចកំផត់ទេញាតិញោមពេលដែលយើងនៅមានអាយុដែលយើងមានអឺផកសំណាងនៅយើងទៅពេទ្យព្យាបាលអាចនៅអាចនៅរកបានដល់ពេលយើងអស់អាយុគេហៅថាអាយុខយៈមរណៈហ្នឹងអស់ហើយរស់តាមឯណាក៏ក៏មិនត្រូវដែរញាតិញោមដល់វាអស់អាយុហើយហ្នឹងស្លាប់ដូចតែគ្នាញាតិញោមចុងក្រោយបំផុតគឺមរណៈចូលមកដល់ដូចគ្នាញាតិញោមមិនមុនមិនក្រោយតាំងអាចារ្យសាក៏ដោយទៅមិនស្រួលទៅមុនឆ្នាំខ្ញុំបកាណាទេមិនដឹងអីអង្គខ្ញុំបកាណាមកទៀតបងអូនអាចារ្យសាតែមើលទៅសក់ដូចរៀងខុសចង់ចំណែនតិចទេតែមានណាអាចារ្យសាទេមើល វាសក់ហ្នឹងសក់ចិត្តខ្មៅហើយសក់កាត់តាមខ្ញុំកាលណាឡើងសឡើងសអលីងចឹងក៏ទោះបីយ៉ាងម៉េចយ៉ាងណាក៏ដោយក៏មានរឿងតិចតួចដែររឿងដែលព្រះសម្មាសម្ពុទ្ធបានទុកមកបានចង់ទុកចង់ត្រង់ទុកមករហូតមកដល់សពថ្ងៃនេះមានរឿងច្រើនណាស់ញាតិញោមញាតិញោមក៏ស្វែងព្រះសម្មាសម្ពុទ្ធនោះមានញោមមានញាតិញោមដែលគាត់អឺគាត់អឺគាត់ស្លាប់ចឹងណាចឹងក៏ទៅតវ៉ាជាមួយនឹងព្រះសម្មាសម្ពុទ្ធតវ៉ារឿងគ្នាតវ៉ារឿងអីទេញាតិញោមក៏តវ៉ារឿងពលឹងរបស់ញាតិរបស់ដែលម្ដាយរបស់គាត់ស្លាប់ហ្នឹងគាត់ចង់គាត់ចង់និយាយរឿងលោករឿងរឿងវិញ្ញាណរបស់របស់ឪម្ដាយគាត់ស្លាប់ហ្នឹងថាពេលដែលវិញ្ញាណរបស់បើម្ដាយគាត់ស្លាប់ហ្នឹងទៅណាទៅគាត់សួរនេះគាត់សួរព្រះអង្គអញ្ចឹងណាហើយព្រះអង្គចង់រៀននេះដែរព្រះអង្គថាเราឲ្យយកឲ្យយករបស់ណាដែលចិត្តបិទចិត្តបំផុតណាពេលដែលអឺម្ដាយខ្លួននឹងចិត្តដាច់ដង្ហើមហ្នឹងឲ្យយកអានឹងប៉ាំបិទឲ្យចិត្តនោះមើលមើលឃើញពលឹងនឹងវិញ្ញាណរបស់ទៅណាអត់តែថ្ងៃនេះញាតិញោមមានតែមានមនុស្សយើងដែលស្ដាប់ទៅមានតែប៉ុននឹងបាក់តែពីប៉ុននឹងយកទៅខ្លួនតាមខ្លួនឯងក៏នឹងញាតិញោមចឹងមានរឿងរ៉ាវជាច្រើនដែលដែលបញ្ជាក់ពីសេចក្តីស្លាប់របស់អឺបើក្នុងពុទ្ធសាសនាសាកសពដែលនៅក្នុងពុទ្ធសាសនាបញ្ជាក់ច្រើនណាស់ញោមតែគ្រាន់តែសង្ខេបមកមានតែ4យ៉ាងទេញោមមួយបូជាពីរបញ្ចប់3ក្នុងព្រៃស្មោសាន4អឺចោលក្នុងព្រៃអឺក្នុងស្ទឹងកំពៀញាតិញោមចឹងអង្គខ្ញុំបកកាណាមិនបានវែងឆ្ងាយទេញាតិញោមញាតិញោមក៏មានការអឺរយក៏រយដែរញាតិញោមមុនលោកសូត្រមន្តមាសការផងសូត្រមន្តផងរហូតមកដល់ធម៌ទេសនាផងញោមហើយក៏ស្អែកក៏បានក៏អញ្ជើញញោមអញ្ជើញទៅបញ្ចុះហើយរួមជាមួយញាតិញោមចាស់ដល់ទៀនទៀនដល់បុណ្យហ្នឹងអញ្ជើញទៅទាំងអស់គ្នាណាញាតិញោមណាការសម្ដែងវធម៌យ៉ាងសង្ខេបបែបខ្លីនេះអង្គខ្ញុំមកអានកំណាំងកសិនមត្តថាបញ្ចប់ប៉ុណ្ណេះឯងអេវ៉ាំង សាធុសាធុសាធុ សា